Greizman គឺជាប៉ាប៉ាដំបងគេដែលបានកូនទាំង3កើតនៅក្នុងថ្ងៃខែតែមួយ Anthony Greizman បានក្លាយជាឪពុកជាលើកទី3នៅព្រឹកថ្ងៃប្រហោះនៅពេលដែលភរិយារបស់គាត់ដែលមានឈ្មោះថាអេរីកាជូប៉ារេណាបានផ្ដល់កំណត់ឲ្យទីរៈដែលមានឈ្មោះថាអាល់បាអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺកូនកូនរបស់ពួកគេទាំងអស់បានកើតនៅថ្ងៃទី8ខែមេសាដូចគ្នាខុសតែឆ្នាំតែប៉ុណ្ណោះដោយម៉ៃដែលជាកូនច្បងកើតនៅឆ្នាំ2016និងអាម៉ារ៉ូកើតនៅ3ឆ្នាំក្រោយនៅក្នុងថ្ងៃដដែលទន្ទឹមនឹងនេះផងដែរគ្រីស្មានមិនបានចូលរួមនៅក្នុងការហ្វឹកហាត់របស់ក្រុមបាសេឡូណាទេកាលពីថ្ងៃប្រហោះកន្លងទៅដើម្បីទៅកំដរភារកិច្ចផ្ដល់កំណត់កូនទី3របស់គាត់ខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះនឹងហ្វឹកហាត់ម្ដងទៀតជាមួយនឹងមិត្តរួមក្រុមនៅក្នុងថ្ងៃសុក្រពលគឺមួយថ្ងៃមុនពេលជំនួប El Clasico ទល់ជាមួយនឹង Real Madrid បៃសាច់ក្រហមសង្ឃឹមខ្ពស់ក្នុងការឡើងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត Manchester United បានបោះជំហានទៅមុខនៅក្នុងការឈានទៅដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រក្រោយទទួលបានជ័យជំនះ 2-0 នៅក្នុងការប្រកួតទល់ជាមួយនឹងក្រុម Granada នៅជើងទី1វគ្គ8ក្រុមចុងក្រោយពានរង្វាន់ UEFA Europa League ខ្សែប្រយុទ្ធ Marcus Rashford បានរកគ្រាប់បាល់នាំមុខឲ្យក្រុមរបស់លោក Ole Gunnar Solskjaer ក្រោយទទួលបានបាល់វែងបញ្ជូនដោយខ្សែការពារ Victor Lindelof ហើយការសុទ្ធបញ្ចូលទីគឺផុតដៃអ្នកចាំទី Rai Silva បៃសាច់ក្រហមបានបន្តរកគ្រាប់បាល់មួយគ្រាប់ទៀតដោយកីឡាករ Bruno Fernandes សុទ្ធពេលនឹងទីបានសម្រេចក្រោយពេលដែលកីឡាករ Jan Price បង្កកំហុសទៅលើកីឡាករសញ្ជាតិព័រទុយហ្គាល់រូបនេះនៅក្នុងប្រអប់គ្រោះថ្នាក់ជើងទី2ការប្រកួតនឹងធ្វើឡើងនៅក្នុងទឹកដី Old Trafford វិញម្ដងដោយអ្នកដែលឈ្នះនៅក្នុងលទ្ធផលសរុបទាំងពីរជើងនឹងឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលត្រូវជួបជាមួយនឹងអ្នកឈ្នះរវាងក្រុម Ajax ឬ AS Roma Zidane ឆ្លើយតបទៅនឹងពាក្យរិះគន់របស់លោកចូហ្គិនក្លូបលោកចូហ្គិនក្លូបហាក់មិនសប្បាយចិត្តនោះទេអំឡុងពេលការប្រកួតជាមួយនឹងក្រុម Real Madrid ដែលធ្វើឡើងនៅក្នុងកីឡដ្ឋាន Alfredo Di Stefano Stadium ដែលជាទីកន្លែងហ្វឹកហាត់នោះយ៉ាងណាមិញលោក Zinedine Zidane ក៏បានចេញមុខមកការពារចំពោះការរិះគន់ខាងលើរបស់លោកចូហ្គិនក្លូបផងដែរអ្នកចាត់ការទូទៅក្រុម Real Madrid បានអះអាងថាទីលាននេះត្រូវបានទទួលស្គាល់ដោយ UEFA ដើម្បីយកមកប្រើប្រាស់ដើម្បីប្រកួតមួយវិញទៀតលោកសប្បាយចិត្តនៅក្នុងការលេងនៅទីនេះហើយកីឡាករវិញក៏ពេញចិត្តសម្រាប់ការប្រកួតផងដែរគួររំលឹកផងដែរថាជើងទី1កន្លងទៅ Real Madrid បានយកឈ្នះទៅលើក្រុម Liverpool 3-1ហើយជើងទី2ពួកគេនឹងត្រូវប៉ះគ្នាម្ដងទៀតនៅក្នុងទឹកដី Anfield វិញម្ដងដែលជាកន្លែងរបស់លោក Klopp ជឿជាក់ថាក្រុមនឹងធ្វើបានល្អជាងការប្រកួតជើងទី1កន្លងទៅអេរីក Dier នឹងយកធាតរបស់ខ្លួនទៅបាញ់នៅកីឡាឋានរបស់ Spurs អេរីក Dier និយាយថាគាត់បដិញ្ញាចិត្តខ្លាំងណាស់ចំពោះថតថ្នាក់មក Spurs ដូច្នេះគាត់នឹងយកធាតរបស់គាត់ទៅបាញ់នៅឯពហុកីឡាឋានរបស់ Club Dier បាននៅជាមួយនឹង Spurs ចាប់តាំងពីឆ្នាំ2014និងបានក្លាយជាកម្លាំងដ៏សំខាន់មួយសម្រាប់ Club ចាប់តាំងពីបានផ្លាស់ប្ដូរមកកាន់ទីក្រុងឡុងហើយគាត់បាននិយាយថាការបដិញ្ញាចិត្តរបស់គាត់ចំពោះ Club គឺលើពីអាជីពលេងផ្ទាល់ខ្លួនរបស់គាត់ហើយសូម្បីតែជីវិតផ្ទាល់ខ្លួនរបស់គាត់ Dier បានចូលរួមជាមួយនឹង Spurs ពីក្រុម Sporting CP កាលពី7ឆ្នាំមុនហើយចាប់តាំងពីពេលនោះមកគាត់បានបង្ហាញខ្លួនសរុបចំនួន271ប្រកួតសម្រាប់ក្លឹបនៅគ្រប់ការប្រកួតទាំងអស់ខ្សែបម្រើវ័យ27ឆ្នាំរូបនេះបានចុះកង់ត្រាថ្មីជាមួយនឹងក្លឹបកាលពីរដូវក្តៅមុនដោយបដិញ្ញានៅជាមួយនឹង Spurs រយៈពេល4ឆ្នាំជាបន្តទៀតក៏ប៉ុន្តែតារាសញ្ជាតិអង់គ្លេសរូបនេះរំពឹងថានឹងរក្សាភាពស្មោះត្រង់ចំពោះ Spurs ច្រើនជាងរយៈពេល4ឆ្នាំនេះខណៈដែលគាត់នៅតែស្រឡាញ់ក្លឹបនៅពេលដែលត្រូវបានសាកសួរដោយ The Evening Standardតែគាត់ចង់បញ្ចុះសពខ្លួននៅកន្លែងណានៅពេលដែលស្លាប់ Dier បានបញ្ជាក់ថាខ្ញុំនឹងយកធាតរបស់ខ្ញុំទៅបាញ់នៅ Start Tottenham Hotspur អ្នកគ្រប់គ្រងរត់ស្រាតនៅលើទីលានក្នុងការប្រកួត Man U និង Granada ក្រុម Granada បានបរាជ័យក្រុមថ្មីជើងរបស់ក្រុម Manchester United ក្នុងទឹកដីខ្លួនឯងលទ្ធផល 2-0 សម្រាប់ជើងទី1នៃពានរង្វាន់ Europa League វគ្គ8ក្រុមចុងក្រោយជាមួយនឹងការប្រកួតនេះដែរអំឡុងពេលដំណើរការក៏ស្រាប់តែមានបរិសម្នាក់រត់ស្រាតលើទីលានប្រកួតតែម្ដងខណៈដែលការប្រកួតនេះទៀតសោតបានបិទទ្វារតែនៅតែមានអ្នកអាចចូលនិងរត់ចូលទីលានខ្លួនស្រាតនៅនុលកោកបានទៀតក្រោយពីក្រុមការងារបានចាប់គេនិងនាំចេញទៅការប្រកួតក៏ដំណើរការទៅមុខធម្មតាជាលទ្ធផលជើងទី1នេះក្រុមមែនយូទទួលបានជ័យជំនះ 2-0 ដោយពីក្រុមរកបានដោយ Marcus Rashford នៅនាទីទី31និង Bruno Fernandes នៅនាទីទី90បូកដោយបាល់ពេលនឹងទី
Messi សង្ឃឹមថានឹងអាចដោះបណ្ដាសារបស់ Ronaldo បាន កីឡាករ Lionel Messi រកបាន 23 គ្រាប់នៅក្នុងការប្រកួត ក្របខ័ណ្ឌ La Liga រដូវកាលនេះ ហើយរូបគេ ហាក់បីដូចជា គ្មានសង្ឃឹមនៅក្នុងការបន្ថែមគ្រាប់បាល់ទៀតនោះទេ ទៅលើក្រុម Real Madrid នៅក្នុងជំនួប El Clasico នេះសប្ដាហ៍នេះ កីឡាករ សញ្ជាតិ Argentina បានបរាជ័យ នៅក្នុងការរកគ្រាប់បាល់ទល់ ជាមួយនឹង Real Madrid នៅក្នុងជំនួបជើងទី 1 នៅក្នុងរដូវកាលនេះ ហើយគាត់មិនបានសុទ្ធបញ្ចូលទីឬ assist នៅក្នុងការប្រកួតណាមួយ នៅក្នុងចំណោម 5 ប្រកួតចុងក្រោយរបស់គាត់ ទល់ជាមួយនឹងក្រុមជើងឯក Espanyol ចាប់តាំងពី Cristiano Ronaldo បានចាកចេញពីរដ្ឋធានីរបស់ Espanyol ទៅកាន់ក្រុម Juventus កាលពីឆ្នាំ 2018 កន្លងទៅ តាមពិតគ្រាប់បាល់ចុងក្រោយ របស់គាត់ទល់ជាមួយនឹង Real Madrid កាត់ឡើងនៅក្នុងការប្រកួត ទី 36 នៃរដូវកាល 2017-2018 ក្នុងលទ្ធផល 2 ស្មើ នៅឯកីឡដ្ឋាន Camp Nou ដែលមានកំណត់ត្រាល្អបំផុត ជាមួយនឹងគូប្រជែងដ៏ជឿជាក់បំផុតរបស់ក្រុម Barcelona ដោយរកបាន 21 គ្រាប់ នៅក្នុងការបង្ហាញខ្លួន 27 ប្រកួតដំបូងរបស់គេ ទល់ជាមួយនឹងក្រុម អធិរាជសរ ចាប់តាំងពីពេលនោះមក Messi រកបានតែ 5 គ្រាប់តែប៉ុណ្ណោះនៅក្នុងចំណោម 17 ប្រកួតចុងក្រោយរបស់គេ Messi នឹងត្រូវជួបជាមួយនឹង Real Madrid នៅក្នុងថ្ងៃសៅរ៍ដោយសង្ឃឹមថា នឹងបញ្ចប់ការប្រកួតដ៏អាក្រក់ ទល់ជាមួយនឹងក្រុម Real Madrid ហើយរូបគេបានបង្ហាញទម្រង់លេងដ៏មិនគួរឲ្យជឿសម្រាប់ក្រុមនៅក្នុងតំបន់កាតាឡានចាប់តាំងពីដំណាក់ឆ្នាំ 2020 មក ចំពេលដែល ជំនួប El Clasico នេះអាចនឹងក្លាយជាការប្រកួតចុងក្រោយរបស់គាត់សម្រាប់ក្រុម Barcelona ដោយម្ចាស់ពានរង្វាន់ Ballon d'Or 6 សម័យកាលវិញ 33 ឆ្នាំរូបនេះគ្រោងនឹងចាកចេញ នៅពេលដែលកុងត្រាក់របស់គាត់ផុតកំណត់ នាចុងរដូវកាលនេះ ខណៈដែល Barcelona កំពុងឆ្ពោះទៅក្រុងតំណែងជើងឯក La Liga ជាថ្មីដោយចាញ់ពិន្ទុក្រុមកំពូលតារាង Real Madrid ត្រឹមតែ 1 ពិន្ទុតែប៉ុណ្ណោះ Arsenal ផ្លត់ស្នៀតនៅចុងម៉ោង ក្រុមកំភ្លើងធំ Arsenal លេងបានត្រឹមស្មើជាមួយនឹងក្រុម Slavia Prague នៅក្នុងលទ្ធផល 1-1 តែប៉ុណ្ណោះសម្រាប់ការប្រកួត ពានរង្វាន់ Europa League វគ្គ 8 ក្រុមចុងក្រោយជើងទី 1 សម្រាប់ការប្រកួតនេះផងដែរសឹងតែគ្មានគ្រាប់បាល់ទៅហើយ ក៏ប៉ុន្តែឈានដល់ចុងម៉ោងក៏គាត់មានគ្រាប់បាល់ភ្លាមតែម្ដង នាទីទី 86 Pepe រកបាន 1 គ្រាប់នាំមកឲ្យក្រុម Arsenal ក៏ប៉ុន្តែការនាំមកនេះគឺមិនបានបញ្ចប់ទៅនោះទេ ពលគឺនាទីទី 90+3 Holas រកគ្រាប់បាល់តាមស្មើមកវិញ 1-1 តែម្ដង 1 គ្រាប់ ចំណងរបស់ក្រុមភ្នៅត្បិតលទ្ធផលស្មើគ្នាមែន ក៏ប៉ុន្តែវាហាក់បីដូចជាធ្វើឲ្យ Arsenal មានអារម្មណ៍ថាបរាជ័យទៅហើយ ពួកគេសំណាក់ទទួលបានជ័យជំនះនៅក្នុងការប្រកួតនេះ តែចុងក្រោយបែរជាបានត្រឹមស្មើទៅវិញ Arsenal តាមយក Zaha 2 ឆ្នាំមិនបានសម្រេច យោងទៅតាមសារព័ត៌មាន 90 minutes បានឲ្យដឹងថា Klopp កំភ្លើងធំ Arsenal បានចាប់អារម្មណ៍សាជាថ្មី ទៅលើតារាឆ្នាំ Crystal Palace គឺកីឡាករ Zaha ក្រុមកំភ្លើងធំ Arsenal បានចាប់អារម្មណ៍លើអតីតខ្សែប្រយុទ្ធក្រុម បៃសាចក្រហម Manchester United កីឡាករអន្តរជាតិសញ្ជាតិ Côte d'Ivoire Zaha ចាប់តាំងពី 2 ឆ្នាំមុនមកម្លេះ ក៏ប៉ុន្តែត្រូវបាន ក្រុម Crystal Palace បដិសេធការដេញថ្លៃចំនួន 40 លាន pound Crystal Palace បានកាន់តែបើកចំហដើម្បីឲ្យ Zaha ចាកចេញនេះរដូវក្តៅខាងមុខនេះជាមួយនឹង ដល់ខ្ពស់មួយសម្រាប់កីឡាករវ័យ 28 ឆ្នាំរូបនេះ ក្រៅពី Arsenal ក៏មានពាក្យចាំរ៉ាំពីសំណាក់ក្លឹបធំៗដូចជាអតីតក្លឹប Manchester United និងមេខៀវ Manchester City ផងដែរ Bayern Munich បានប្រកាសពីការចាកចេញរបស់កីឡាករឆ្នើមម្នាក់ទៀតហើយ ក្រុមខ្លាំង Allemand Bayern Munich បានបញ្ជាក់ជាផ្លូវការហើយថានៅក្នុងបញ្ចប់រដូវកាល 2020-2021 ក្លឹបនឹងចែកផ្លូវគ្នាជាមួយនឹងកីឡាករ Jerome Boateng ក្រោយពីកុងត្រាក់របស់គេត្រូវអស់សុពលភាពត្រឹមចុងខែមិថុនានិងគ្មានការបន្តកុងត្រាក់ថ្មី តារាបាល់ទាត់វ័យ 32 ឆ្នាំរូបនេះលេងនៅក្នុងតំណែងខ្សែការពារកណ្ដាលបានចាយពេលវេលាជាមួយនឹង Bayern Munich រយៈពេលជិត 10 ឆ្នាំមកហើយដោយបង្ហាញខ្លួនបាន 355 ប្រកួតរកបាន 10 គ្រាប់និងអាស៊ីសបានចំនួន 25 លើកថ្លែងប្រាប់ពីប្រធានគ្រប់គ្រងផ្នែកកីឡាលោក Hassan Zali Haminzik បាននិយាយប្រាប់ទៅកាន់ទូរទស្សន៍ Sky ថានេះគឺជាការសម្រេចចិត្តរវាងគណៈកម្មការគ្រប់គ្រងរបស់ក្លឹបនិងអ្នកចាត់ការហើយខ្ញុំក៏បានពន្យល់ពីមូលហេតុទៅកាន់ជេរ៉ូមហើយគេក៏បានយល់ព្រមហើយដែរ គួររំលឹកផងដែរថានេះគឺជាការបាត់បង់ខ្សែការពារមួយរូបទៀតហើយបន្ទាប់ពីដេវីតអាឡាបាខណៈដែលដំណើរផ្លូវការនៃការនាំយកកីឡាករថ្មីរបស់ Bayern Munich ទើបតែប្រកាសជាមួយនឹងការនាំយក Opa Mekano ពី Klopp RB Leipzig ម្នាក់តែប៉ុណ្ណោះ Manchester City ប្រកាសពីការខាតបង់រហូតដល់ទៅ 174 លាន ដុល្លារ Manchester City គឺជាក្លឹបបាល់ទាត់លេខធ្លោមួយរបស់អង់គ្លេសបានប្រកាសពីការខាតបង់ប្រាក់ប្រមាណជា 126 លាន pound ស្មើនឹង 174 លានដុល្លារ អាមេរិកកាលពីរដូវកាល 2019-2020 នៅពេលដែលពួកគេបានក្លាយជាក្រុមរងជើងឯកព្រីមលីកនិងឈ្នះបានតែពានរង្វាន់លីកខាប់មួយតែប៉ុណ្ណោះ ការខាតបង់ទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះដែរគឺបណ្ដាលមកពីវិបត្តិ COVID-19 ដែលបង្ខំឲ្យគ្រប់ការប្រកួតពុំអាចលក់សម្បត្តិឲ្យអ្នកគ្រប់គ្រង
ចូលរួមទស្សនាទាំងការប្រកួតក្នុងលីកនិង UEFA Champions League ជាដើមនេះបើយើងទៅតាមការចេញផ្សាយរបស់ BBC នេះមានន័យថា Manchester City បានខាតបង់ 11% នៃប្រាក់ចំណូលពលគឺ478លានផោននៅក្នុងនោះដែរគឺមិនរាប់បញ្ចូលកីឡាករ Lorenzo នៅទៅកាន់ក្រុម Bayern Munich នោះទេ Manchester City កំពុងតែមាន14ពិន្ទុនាំមុខក្រុមលេខ2 Manchester United នៅក្នុងក្របខ័ណ្ឌ Premier League រដូវកាលនេះរំពឹងថាខាតបង់តិចតួចនៅក្រោយពេលដែលពួកគេត្រូវការប្រជែងដល់ទៅ4ពាននៅក្នុងយុទ្ធនាការ2020-2021នេះរួមទាំងពាននៅក្នុងប្រទេសអង់គ្លេសទាំង3និង UEFA Champions League 1ផងដែរ